បុកល្ហុងគ្រឿងសមុទ្រគ្រប់មុខតាក់ទងជាមួយនឹងបុកល្ហុងឬក៏ភ្លាគ្រឿងសមុទ្រអីផ្សេងៗបងប្អូនអរគ្នាមើលការវេចខ្ចប់ឃើញតែពណ៌ឃើញតែការរៀបចំហ្នឹងសម្រាប់អ្នកដែលគាត់ចូលចិត្តគឺថាស្រក់ទឹកមាត់បាត់ហើយអញ្ចឹងសម្រាប់បងប្អូនអរគ្នាដែលចង់ញ៉ាំខាងយើងមានជាប្រអប់តូចៗបែបនេះឬក៏ជាប្រអប់ធំធំធំសម្រាប់ញ៉ាំ3ទៅ4នាក់ដូចគ្នាដែរជាក់ស្ដែងសម្រាប់បងប្អូនដែលគាត់មានកម្មវិធីជួបជុំអីផ្សេងៗចង់បានគ្រឿងញ៉ាំបាទពីហាងខ្ញុំទៅផ្ទាល់គឺខាងយើងមានទទួលរៀបចំជូនបងប្អូនទាំងអស់គ្នាអញ្ចឹងគ្រឿងញ៉ាំមិនមែនមានតែប្រភេទបុកល្ហុងឬក៏ភ្លាគ្រឿងសមុទ្របុកល្ហុងគ្រឿងសមុទ្រអីហ្នឹងទេគឺមានច្រើនមែនតើមិនថាបុកល្ហុងបើខ្ចីត្រីឆ្អើរឬក៏ជាប្រភេទគ្រឿងញ៉ាំជាច្រើនទៀតសម្រាប់បងប្អូនដែលគាត់ចង់ញ៉ាំគ្រឿងញ៉ាំបែបណាខ្លះគឺអាចចូលទៅមើលនៅក្នុង page បន្ថែមទៀតមានអំភ្លើមាន់អាំងស្លាបមាន់អាំងជាច្រើនអញ្ចឹងនៅតែបញ្ជាក់ជូនទៅកាន់បងប្អូនទាំងអស់គ្នាសម្រាប់បងប្អូនដែលជាភ្ញៀវចាស់ចាស់គឺគាត់បានដឹងអំពីរសជាតិបុកល្ហុងគ្រឿងសមុទ្រឬក៏បុកល្ហុងបើខ្ចីត្រីឆ្អើរអីទាំងអស់ហ្នឹងអញ្ចឹងបងប្អូនដែលគាត់ចង់ញ៉ាំគឺអាចធ្វើការដាក់កំងបានតាមរយៈ page នេះផ្ទាល់ឬក៏តាមរយៈ link Telegram ខាងលើផ្ទាល់ទីតាំងខ្ញុំគឺមានតែមួយទេបងប្អូនអរគ្នាប្រយ័ត្នមានការយល់ច្រឡំអីណាគឺទីតាំងមានតែមួយគឺនៅម្ដុំវត្តតវពោះជិតនឹង condo L នឹងផ្ទាល់តែម្ដងបងប្អូនអរគ្នាកំងគឺអាចធ្វើការទំនាក់ទំនងតាមរយៈ page ផ្ទាល់ផ្ទាល់ឬក៏តាម link Telegram បន្ថែមទៀតចំពោះគ្រឿងញ៉ាំដូចខ្ញុំនៅតែបញ្ជាក់ជូនគឺមានច្រើនមែនតើអញ្ចឹងរួមរាន់ទាំងអស់គ្នាបងប្អូនដែលចង់ញ៉ាំព្រោះរសជាតិអនាម័យការវេចខ្ចប់អីហ្នឹងគឺខាងខ្ញុំធានាជូនបងប្អូនអរគ្នាតែម្ដងអត់ឲ្យបងប្អូនអរគ្នាចំណាយលុយហើយមានការខកចិត្តអីទេសួស្តីបងប្អូនទាំងអស់គ្នាឃើញតែពណ៌ឃើញតែការរៀបចំនេះគឺថាឃ្លានទៀតហើយសម្រាប់បងប្អូនដែលគាត់និយមចូលចិត្តជាមួយនឹងប្រភេទបុកល្ហុងឬក៏ភ្លាគ្រឿងសមុទ្រអីផ្សេងៗចំពោះហាងខ្ញុំផ្ទាល់គឺមានច្រើនមុខម្ហូបមែនតើដូចជាប្រភេទបុកមីជាមួយគ្រឿងសមុទ្រឬក៏ជាប្រភេទបុកល្ហុងគ្រឿងសមុទ្រភ្លាគ្រឿងសមុទ្រអីផ្សេងៗតាក់ទងមួយគ្រឿងជ្រក់គ្រឿងត្រាំជាច្រើនទៀតអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់ញ៉ាំម្ហូបបែបណាឬក៏មួយណាដែលបងប្អូនអរគ្នាចូលចិត្តគឺអាចធ្វើការកំងបានដូចគ្នាជាក់ស្ដែងនៅក្នុងវីដេអូនេះផ្ទាល់គឺមាន2 3មុខដែរសម្រាប់បង្ហាញជូនបងប្អូនអរគ្នាមានជាប្រភេទបុកល្ហុងគ្រឿងសមុទ្រគ្រប់មុខប្រអប់ធំធំញ៉ាំបាន3ទៅ4នាក់ដូចគ្នាដែរអញ្ចឹងសម្រាប់បងប្អូនដែលគាត់មានកម្មវិធីជួបជុំឬក៏ចង់ញ៉ាំតាក់ទងជាមួយនឹងប្រភេទគ្រឿងញ៉ាំណាមួយពីខាងហាងខ្ញុំទៅគឺអាចធ្វើការដាក់កំងបានទាំងអស់គ្នាគឺមានច្រើនជម្រើសមែនតើបងប្អូនអរគ្នាអាចចូលទៅមើលនៅក្នុង page បន្ថែមទៀតបងប្អូនចង់បានបែបណាខ្លះគឺអាចកំងតាមរយៈ page នេះផ្ទាល់ឬក៏តំណងតាមរយៈ link Telegram ខាងលើបន្ថែមទៀតបញ្ជាក់ជូនបងប្អូនអរគ្នាចំពោះទីតាំងខាងខ្ញុំផ្ទាល់គឺមានតែមួយទេនៅម្ដុំវត្តតបុកពួននៅជិត condo អលឹងផ្ទាល់តែម្ដងកុំឲ្យបងប្អូនអរគ្នាមានការយល់ច្រឡំផ្សេងផ្សេងទីចុងក្រោយគឺមាន promotion សម្រាប់ជ្រក់ជើងមាន់អត់ឆ្អឹងពីរប្រអប់ឡើងទៅខាងយើង free ដឹកជូនបងប្អូនអរគ្នាអញ្ចឹងបងប្អូនដែលគាត់ចង់បាន promotion នេះកុំភ្លេចជួយ share វីដេអូម្នាក់មួយផងអរគុណ សាល់មុនត្រាំទឹកស៊ីអ៊ីវឬក៏បកាត្រាំទឹកស៊ីអ៊ីវបងប្អូនអរគ្នាប្រកាសជាធ្លាប់បានញ៉ាំហើយតាក់ទងជាមួយនឹងរសជាតិទាំងអស់ហ្នឹងក៏ដូចជាខ្យងប៉ារ៉ាត្រាំទឹកស៊ីអ៊ីវផ្សេងផ្សេងអឺខាងខ្ញុំគឺមានលក់យូរគាត់ថាអត់សូវបាន review អត់សូវបានបង្ហាញតាក់ទងជាមួយនឹងគ្រឿងញ៉ាំទាំងអស់ហ្នឹងទេអញ្ចឹងសម្រាប់បងប្អូនដែលគាត់មានការជួបជុំឬក៏មានកម្មវិធីញ៉ាំអីជួបជុំគ្នាគឺអាចធ្វើការដាក់កំងបានខ្វះគ្រឿងញ៉ាំគ្រឿងក្លែមអីផ្សេងផ្សេងគឺអាចកំងពីខាងខ្ញុំបានដូចគ្នាដែរចំពោះខ្យងប៉ារ៉ានេះគឺខាងខ្ញុំរៀបចំបែបហ្នឹងទៅដល់មានខ្ទឹមសម្ទេសហាន់អីដាក់ជូនបងប្អូនទាំងអស់គ្នាមានថែមទឹកត្រីបុកជូនបងប្អូនទាំងអស់គ្នាដូចក្នុងរូបនឹងផ្ទាល់តែម្ដងហើយមែនតើទៅខាងខ្ញុំមានលក់គ្រឿងញ៉ាំច្រើនមែនតើគាត់ថាផុសអត់សូវអស់ទេបងប្អូនអរគ្នាដូចជាសាមុនត្រាំទឹកស៊ីអ៊ីវឬក៏ខ្យងប៉ារ៉ាត្រាំទឹកស៊ីអ៊ីវដោយដែលបងប្អូនអរគ្នាបានឃើញឬក៏ជាប្រភេទបុកល្ហុងនិងគ្រឿងញ៉ាំជាច្រើនទៀតបងប្អូនចង់ទាំងអស់គ្នាចង់បានបែបណាគឺអាចចូលទៅមើលនៅក្នុង page បន្ថែមបានហើយចំពោះគ្រឿងសមុទ្រវិញធានាជូនថាថ្មីថ្មីស្រស់ស្រស់តែម្ដងសម្រាប់ពគាវិញសាច់គឺថាផ្អែមខ្លាំងមែនតើព្រោះដោយសារពគាត្រាំទឹកស៊ីអ៊ីវនេះខាងខ្ញុំយកជាប្រភេទពគាធម្មជាតិតែយកមកធ្វើជូនហើយមានជក់តសៃកែងជក់ជើងមាន់អត់ សម័យកាលនេះអ្នកណាប្រឹងអ្នកនឹងបានឲ្យតែអ្នកជាមនុស្សសញ្ញាបូកតិចឬច្រើនជីវិតអ្នកនឹងធូរធារល្អប្រសើរមនុស្សសញ្ញាបូកគេចំណាយពេលវេលាលើរឿងណាដែលកើតលេខបូកដល់ជីវភាពរបស់ពួកគេ មនុស្សមានផ្នត់គំនិតសញ្ញាបូក ស៊ីមួយថ្ងៃទៀតស្អែកចាំទៅហាត់5ស៊ីមួយថ្ងៃទៀតស្អែកចាំទៅហាត់5ស៊ីមួយថ្ងៃទៀតស្អែកចាំទៅហាត់5 របៀបទិញម្ហូបអស់លុយតិចហើយស៊ីបានគ្នាច្រើនអ្នក បើគំរីអញ្ចឹងមិនបាច់ច្រាស់ទេអាណានៅជាមួយងែងបាន ម្នាក់ឯងក៏អញរស់បានដែរមិនបាច់ចាំអាគេបាញ់ត្រូវគ្រាប់ណាមកអោបតកងក្នុងបីអញទេឃើញអត់នេះអញនៅម្នាក់ឯងអញចង់ជីទូកតែឯងក៏បានអញចង់លូតទឹកនេះក៏ពើស៊ីក៏បានអញចង់រត់ចូលឡានក៏បានអញចង់យកប្រូ20អ្នកស៊ីក៏បានដែរអញគ្មានឃើញងាប់តាណាព្រោះអញរស់បានដូចតែគេ